បងប្អូនស្លឹកធំធំខ្លាំងហ្មងណាអរចានិយាយចាធ្លាប់ឃើញនៅផ្សារវាស្លឹកវាល្អដែរតែអត់ដែរឃើញធំធំខ្លាំងអញ្ចឹងណាបងប្អូនមើលណាមើលស្លឹកចង់មកបាតដៃខ្ញុំហ៎បងប្អូននេះមើលណាស្លឹកតលងអញ្ចឹងបងប្អូនមេផ្ទះខ្លះក៏អត់តន់ស្គាល់ដែរស្លឹកតលងនេះគឺយើងប្រមូលផលគេបានទាំងស្លឹកយកទៅលក់គេបានទាំងផ្លែតែផ្លែអត់ពពាយទេបងប្អូនចានេះបន្លែជ្រលក់ណាបងប្អូនណានេះបងប្អូននេះនេះប៉ុណ្នេះក៏ជ្រលក់បានណាបងប្អូននេះជំរាបសួរបងប្អូនចាឥឡូវនេះខ្ញុំបានបដល់ទឹកដីសត្វតបោណាបងប្អូនណាព្រំប្រទល់ជាប់ជាមួយនឹងស្អាងព្រៃតូចបងប្អូនណាក្រុងតាខ្មៅបងប្អូនឥឡូវនេះខ្ញុំនាំបងប្អូនមកមើលពពាយនេះបងប្អូនណាពពាយបងប្អូននេះចាខ្ញុំអត់ដែលស្គាល់ដើមពពាយទេបងប្អូនណាយើងធ្លាប់តែឃើញផ្លែយើងទិញនៅផ្សារអញ្ចឹងបងប្អូនណាចាអញ្ចឹងថ្ងៃនេះខ្ញុំនាំបងប្អូនមកមើលពពាយគេដាំបែបរងអញ្ចឹងនេះបងប្អូននេះណែបងប្អូននេះអូណែបងប្អូនណែអូណែមលក់បងប្អូនណាមលក់អឺជូរគ្រឿងប្រហុកប្រហុកកប់ប្រហុកច្រាមប្រហុកអីហ្នឹងបងប្អូនណាគឺអត់ចោលពពាយទេបងប្អូនចានេះបន្លែជ្រលក់ណាបងប្អូនណានេះបងប្អូននេះនេះប៉ុណ្នេះក៏ជ្រលក់បានណាបងប្អូននេះខ្ចីល្អណាបងប្អូនអើយនេះឃើញហើយនេះចាយើងយកលាងទឹកឲ្យស្អាតទៅយើងខ្លះសេទូតកបងប្អូនណាអូយអែមឃ្លានទឹកគ្រឿងបងប្អូនចានេះបងប្អូននេះមើលមើលរងណាចាអញ្ចឹងដើមពពាយគេដាំបែបនេះណាបងប្អូនណាចានេះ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 អថតស្លឹកឲ្យបងប្អូនមើលតិចមើលនេះបងប្អូនណានេះចារងដើមពពាយណាបងប្អូនណាចាឥឡូវនេះវាទៅមិនចាញ់ទេបងប្អូននេះមានទេកន្លែងនេះក៏ធំដែរបងប្អូននេះចាយើងកាត់យកទៅធ្វើទឹកគ្រឿងណាបងប្អូនធ្វើទឹកគ្រឿងស្អែកអត់ហ៊ានចូលទេនេះបងប្អូននេះចាប៉ុណ្ណឹងយើងបេះញ៉ាំបានទេបងប្អូនតែបើយើងយកទៅលក់គឺត្រូវតែធំជាងហ្នឹងបងប្អូនណាចាឥឡូវយើងតោះដើរទៅខាងនោះខ្ញុំរកមើលអាធំធំបន្តិចបងប្អូនចាខ្ញុំធ្វើតែគ្រឿងស្អាតទេជាមួយខ្ញុំធ្វើតែគ្រឿងញ៉ាំស្អាតបងប្អូនណាចាឥឡូវយើងរកធំធំបន្តិចចាថ្ងៃនេះអឺមកដើរមើលនៅខាងជាប់ស្អាងព្រែកតូចបងប្អូនណាសត្វតបោគេហៅសត្វតបោបងប្អូនណាចាក្រុងតាខ្មៅយើងហ្នឹងនោះច្រើនបងប្អូនខ្ញុំអត់ហ៊ានចូលដោយសារអីអព្រោះអាដើមហ្នឹងពស់វាចូលចិត្តនៅចាអញ្ចឹងខ្ញុំអត់ដើរចូលទេខ្ញុំថតឲ្យបងប្អូនមើលថាអឺដើមពពាយគេដាំបែបអញ្ចឹងគេដាំបែបរងរងមិនមែនដីបងប្អូនណាចានេះគេធ្វើរងបែបអញ្ចឹងចានោះទៅខាងក្នុងខ្ញុំឃើញធំធំដែរបងប្អូនតែខ្ញុំអត់ហ៊ានចូលទេចាថតបានឲ្យបងប្អូនមើលត្រឹមប៉ុណ្នេះណាឲ្យស្គាល់ថាដើមពពាយគេដាំបែបនេះឯងបងប្អូនចាហើយក៏ស្រួលមើលថែដែរដើមពពាយអត់ពិបាកទេបងប្អូនធ្វើតែរងអញ្ចឹងទៅបោះគ្រាប់វាទៅបងប្អូនណាវាដុះតាមអញ្ចឹងឲ្យតែថាមាននេះបងប្អូនឃើញនេះឃើញវាឡើងអញ្ចឹងបងប្អូនណានោះបងប្អូននេះធំណាទៅក្រោយមិនជួបពូខាងនោះដែរចាគាត់ប្រាប់ថាដើមនឹងរងរងអញ្ចឹងពោះចូលចិត្តនៅអញ្ចឹងខ្ញុំអត់ចូលទេចាដល់បញ្ចូលទៅខាងក្នុងធំធំចាចាបងប្អូនខ្ញុំជិះពីចុងរហូតមកដល់ហ្នឹងបងប្អូនខ្ញុំឃើញគេដាំច្រើនណាស់មិនមានមានពពាយមានអអំពៅចាមានបរះព្រៅមានច្រើនចាឥឡូវយើងជិះទៅមើលណាចាខ្ញុំថតបងប្អូនតិចតិចមើលថានៅសត្វត្បូនេះគេសម្បូរដាំអីចាអញ្ចឹងតបងប្អូនទៅខាងនោះចាបងប្អូនបងប្អូនអើយនេះមកមើលខាងនេះបងប្អូននេះដើមម្កាក់ណាបងប្អូនចាដើមម្កាក់អញ្ចឹងបងប្អូនណាដែលស្គាល់តែផ្លែអត់ស្គាល់ដើមម្កាក់ឥឡូវនេះខ្ញុំជំរាបជូនបងប្អូននេះដើមម្កាក់បែបនេះឯងបងប្អូនណាចាអញ្ចឹងនេះខ្ញុំវាយថាដើមម្កាក់នេះប្រហែលជាខ្ទង់មួយឆ្នាំប្រហែលជាមួយឆ្នាំទៅមួយឆ្នាំកន្លះបងប្អូននេះបកគលវារៀងធំដែរបងប្អូនណាចាអញ្ចឹងបងប្អូនដឹងហើយផ្លែម្កាក់គេយកទៅញ៉ាំចាមកជូរណាបងប្អូនណាចាញ៉ាំជាមួយអំបិលញ៉ាំជាមួយនឹងកាពិអីចឹងទៅហើយបងប្អូនណាស្លឹកម្កាក់ក៏គេយកទៅធ្វើស្លបានណាបងប្អូនណាបងប្អូនដែរដឹងថាម្កាក់យើងគេយកស្លមកជូរគ្រឿងអីទេឆ្ងាញ់ណាបងប្អូនណាចាមកជូរគ្រឿងស្លឹកម្កាក់ស្លឹកអីនេះបងប្អូនណាចាអញ្ចឹងអានេះគេប្រមូលផលគេបានទាំងស្លឹកយកទៅលក់គេបានទាំងផ្លែតែផ្លែអត់ទាន់ឃើញមានផ្លែទេអូបងប្អូននេះបងប្អូនអនាំបងប្អូនមកស្គាល់មួយទៀតអានេះគេហៅស្លឹកតលងណាបងប្អូនណាចាស្លឹកតលងអញ្ចឹងបងប្អូនមេផ្ទះខ្លះក៏អត់ទាន់ស្គាល់ដែរស្លឹកតលងនេះគឺយើងប្រហើសន្លក់អីយើងដាក់អានេះណាព្រោះស្លឹកនេះជួយឲ្យត្រជាក់ ណាបងប្អូនណាហើយចំណាំមើលបងប្អូនណានេះស្លឹកតលងគឺបែបនេះឯងណាចាប្រយ័ត្នច្រឡំទៅបេះស្លឹកណាផ្សេងអីយកទៅស្លអាហ្នឹងខ្ញុំអត់ដឹងទេចឹងអានេះបងប្អូនមើលនេះកញ្ញានេះកញ្ញាចាស្លឹកតលងនេះស្តៀងស្លឹកម្លូដែរគ្រាន់ថាវារៀងវែងវែងជាងអញ្ចឹងបងប្អូនណានេះចំណាំមើលបងប្អូនណាចាអញ្ចឹងតលងនេះប្រហើសឡក់អីគេដាក់ទៅវាត្រជាក់ឲ្យឆ្ងាញ់បងប្អូនណាហើយគេដាក់កកោដាក់អីចឹងទៅបងប្អូនណាតាមអ្នកដែលដឹងអ្នកដែលចូលចិត្តញ៉ាំអីចឹងទៅក៏ដាក់ចឹងទៅអ្នកខ្លះគាត់អត់ដឹងក៏អត់ដាក់ដែរអញ្ចឹងណាចឹងបងប្អូនទៅផ្សារអាចសួរគេថាស្លឹកតលងនេះបងប្អូននោះច្រើនណាស់ចកាមកមកកាក់បងប្អូនណានោះមានដល់ក្រោយទៀតបងប្អូនតែខ្ញុំអត់ចូលទេចាព្រោះម្ដុំនេះវារៀងស្ដុកហ៎បងប្អូនចាវារៀងព្រៃដូចក្រាស់ក្រាស់ដែរអញ្ចឹងណាហើយខ្ញុំដើរមើលភូមិសាស្ត្រនៅស្រុកនេះសបោគេដាំឲ្យធ្វើចកាច្រើនចាមានចម្រុះបងប្អូនណាតាំងពីដើមមកកាក់តាំងពីដើមតលងតាំងពីដើមក្រូចឆ្មាដើមអំពៅអើមានច្រើនបងប្អូនមានច្រើនអញ្ចឹងខ្ញុំមកថតតិចតិចឲ្យបងប្អូនមើលណាចាំតិចទៀតខ្ញុំទៅដល់ខាងខាងមុខនោះទៀតបងប្អូននៅខាងនោះចាខាងនោះក៏សបោដែរចាចឹងថ្ងៃនេះមកទឹកដីខាងជាប់ជាមួយនឹងស្អាងណាបងប្អូនណាស្អាងព្រែកតូចបងប្អូននេះ7ទឹកចាបងប្អូននេះដើមកធំថេតកធំថេតបងប្អូនណាបងប្អូនខ្លះមើលស្មានតែ7ទឹកហ្នឹងមែនទេណានោះកថសុទ្ធតែកធំថេតបងប្អូនណាចាទឹកដីខាងនេះក៏បន្លែបកាគេឃើញល្អល្អដែរចាជាប់ទល់ដែនជាប់ព្រំដែនស្រុកស្អាងស្អាងព្រៃតូចបងប្អូនណាចានៅទឹកដីនៅក្រុងតាខ្មៅឯងបងប្អូនណាចាថ្ងៃនេះជិះមកប៉ែកអាងបងប្អូនមកលើមកមើលបន្លែបកាគេល្អល្អដែរហើយម្ដុំនេះឃើញថាសបោទៅដោយដំណាំចាចាឥឡូវយើងទៅបន្តមើលដំណាំផ្សេងផ្សេងទៀតចាតោះអូស្វាយនោះល្អអូស្វាយល្អណាស់ឃើញទុំជ្រុះចោលបងប្អូនអូស្ដាយអូនៅនេះនោះចម្រោះបន្លែបកាគេចម្រោះណោះគេដាំស្អីក៏បានផលនេះចាចាឥឡូវយើងទៅខាងមុខទៀតតោះចាបងប្អូននៅទឹកដីនៅខាងសត្វត្បូនេះបងប្អូនណាចាសត្វតាចកាបងប្អូនអើយគេដាំចេកគេដាំស្វាយគេដាំស្អីស្អីសពគ្រប់បែបយ៉ាងបងប្អូននេះចាហើយទឹកដីគេមើលទៅល្អដែរតំណាំហូបផ្លែគេបងប្អូនចានេះថ្ងៃនេះខ្ញុំមកខាងសត្វត្បូបងប្អូនណាចាជាប់នេះបងប្អូនស្អាងស្អាងបៃតូយើងហ្នឹងបងប្អូននេះឃើញទេណាសត្វតែបន្លែបកាគេដាំបងប្អូនអើយចាល្អល្អតានេះនេះដើមម្កាក់បងប្អូនដើមម្កាក់ចាបងប្អូនអើយមកដល់ចកាម្រះព្រៅហើយចានេះបងប្អូនម្រះព្រៅធ្លាប់តែឃើញនេះបងប្អូនណានេះគេកាច់លក់ញ៉ាយអញ្ចឹងណាបងប្អូនណាចាឥឡូវនេះអូយបងប្អូនឲ្យឈ្ងុយនេះអូយមកកាត់ចឹងឲ្យឈ្ងុយបងប្អូននេះម្រះព្រៅបងប្អូនណាចាអញ្ចឹងសម្រាប់ស្លម្ជូរគ្រឿងជូរអីគេអត់ចោលម្រះព្រៅទេណាបងប្អូនណាចាម្ជូរគ្រឿងទាមាន់អត់មិនថាសាច់អីទេគឺត្រូវតែដាក់ម្រះព្រៅឲ្យឈ្ងុយបងប្អូននេះអូឈ្ងុយខ្លាំងគាត់មកដល់នេះបងប្អូនណានេះឃើញទេបងប្អូនណាចកាម្រះព្រៅឃើញល្អបងប្អូនមើលស្លឹកណាហ្មងធំធំបងប្អូនអើយអូយនិយាយទៅនឹកឃើញឆាក្តៅបងប្អូនម្រះព្រៅចាឆាទាអូយឆាក្តៅបងប្អូនអើយឆ្ងាញ់ណាស់អូយមើលស្លឹកធំធំល្អម៉េះនេះចូលមកចាប់ស្លឹកតិចបងប្អូនស្លឹកធំធំខ្លាំងហ្មងណាអចានិយាយចាធ្លាប់ឃើញនៅផ្សារវាស្លឹកវាល្អដែរតែអត់ដែរឃើញធំធំខ្លាំងអញ្ចឹងណាបងប្អូនមើលណាមើលស្លឹកចង់មកបាតដៃខ្ញុំហ៎បងប្អូននេះមើលណាអូស្លឹកធំធំល្អបងប្អូនហើយលឈ្ងុយចូលមកចកាគឺលឈ្ងុយហ្មងបងប្អូនណាចាអញ្ចឹងអានេះគឺចកាម្រះព្រៅនេះបងប្អូនណាចានៅខាងចានៅទឹកដីសត្វត្បូនេះក៏បន្លែតំណាំគេខ្ញុំជិះមើលតាំងពីចុងដល់បងប្អូនណាចាខ្ញុំដើរមិញបានច្រើនកន្លែងដែរចាខ្ញុំឃើញចកាគេពីច្រើនគឺល្អបងប្អូនណាឃើញនេះអូយល្អល្អបងប្អូនណាចានោះទៅដល់ចុងនោះបងប្អូននោះចាចឹងនេះគឺដើមម្រះព្រៅចាបងប្អូនអូខេបងប្អូនអញ្ចឹងសូមបញ្ចប់វីដេអូត្រឹមប៉ុណ្នេះទេដោយសារឥឡូវមេឃភ្លៀងហើយអញ្ចឹងអត់បានថតទៅខាងមុខឲ្យបងប្អូនមើលទេចាចាអញ្ចឹងអរគុណណាសម្រាប់ការតាមដានរាល់វីដេអូរបស់ Manita Film Cambodia បងប្អូនណាជូនពរសុខភាពល្អសំណាងល្អបាយបាយបងប្អូនចកាពុទ្រីគេធំណានេះបងប្អូននេះចាជិះដល់ចកាពុទ្រីហើយមានច្រើនបងប្អូនអើយចកាគេខ្វះកូនមិនឃើញចាសងខាងផ្លូវបងប្អូនណាចាអូខាងនេះដំណាំហូបផ្លែគេច្រើនណានេះពុទ្រីនេះបងប្អូនណាឃើញនេះចាពុទ្រីហើយឃើញគេដាំអីផ្សេងផ្សេងចឹងទៅបងប្អូនចាមានជីអាណាចាមានជីអាណាជីអង្កាមជីអីចឹងទៅបងប្អូននេះ ចាអានេះអត់ដឹងអត់ដឹងដើមអីទេបងប្អូននេះ